គ្នាហើយទ្រង់រស់ឡើងវិញក្មៃយើងរស់ដើម្បីព្រះគ្រីជាម្ចាំថ្មីត្បិតទ្រង់ខ្សិនខ្សាយហើយរស់ដើម្បីយើងអ្វីអ្វីផ្លាស់ប្រែថ្មី